សម្ដេចហ៊ុនសែនប្រកាសចាក់វ៉ាក់សាំង ក្រៅពីបានប្រកាសយល់ព្រមទទួលជំនួយវ៉ាក់សាំងខាងលើរួចហើយនោះនៅព្រឹកថ្ងៃទី17ខែមករាឆ្នាំ2021សម្ដេចហ៊ុនសែនបានប្រកាសឲ្យដឹងតាមរយៈគណនីហ្វេសប៊ុកផ្លូវការរបស់សម្ដេចថាសម្ដេចគឺជាបុគ្គលដំបូងគេដែលនឹងចាក់វ៉ាក់សាំងកូវីដ-19 លើកទី1ជាជំនួយរបស់សាធារណរដ្ឋប្រជាមានិតចិននៅជំនួយវ៉ាក់សាំងលើកដំបូងចំនួន 1លានដូសថ្ងៃនេះដើម្បីបង្កើតនូវចំណុចទុកចិត្តលើវ៉ាក់សាំងនិងជំរុញចលនាប្រយុទ្ធ
ថាវត្តសង្ឃដែលនឹងចាក់លើកទី1និងមុនគេគឺរូបខ្ញុំព្រះករុណាខ្ញុំនេះតែម្ដងខ្ញុំព្រះករុណាខ្ញុំត្រូវតែស្ថិតនៅក្នុងខ្សែត្រៀមជួរមុខដែលជាទម្លាប់ធម្មតារបស់ខ្ញុំព្រះករុណាខ្ញុំរាប់សិបឆ្នាំមកហើយអរគុណសន្តិភាពអរគុណនយោបាយឈ្នះឈ្នះគួរឲ្យដឹងដែរថាសម្ដេចហ៊ុនសែនបានសម្រេចទទួលវិភាគទានវត្តសង្ឃការពារជំងឺ Covid-19 ចំនួន1លានដុល្លារសម្រាប់មនុស្ស50ម៉ឺននាក់ពីរដ្ឋាភិបាលចិនដើម្បីចាក់ជូនថ្នាក់ដឹកនាំនិងប្រជាពលរដ្ឋកម្ពុជាដែលសម្ដេចបានចូលជឿជាក់ថាវត្តសង្ឃនេះនឹងអាចសម្រួលឲ្យកម្ពុជាអាចដោះស្រាយបានបញ្ហាមួយផ្នែកនេះគឺជាការប្រកាសរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកចាក់វត្តសង្ឃដំបូងគេនៅក្នុងប្រទេសកម្ពុជា។